ឬសំនួរគ្មានចម្លើយអបអូនចិត្តនឹងគេបងខុសនឹងត្រូវ
nén chăng nén na khlăng yol arom muoi ning ខ្លួនតមិនបានទៅមុំក៏មិនដល់ដល់ភ្លើងតួប្រមិនស្គាល់ខ្លួនច្បាស់ច្បាស់ចិត្តស្រឡាញ់អ្នកថ្មីបេះដូងនឹកអ្នកចាំងអ្នកណាខ្លាំងយល់អារម្មណ៍មួយនេះសុំទោសប៉ុន្មានលានដងក៏បេះដូងនៅឈឺគ្មានអ្នកស្ដាប់ឮសំនួរគ្មានចម្លើយអបអូនចិត្តនឹកគេបងខុសនឹងត្រានត្រាយបើបោកក្រោយនឹងខ្លាចជាមនុស្សបោកប្រាំងចង់ដល់ខ្លួន